្លូវជាតិលេខ7ពីស្គុនទៅកំពង់ចាមកំពង់ពងរិទ្ធពី2ទៅ4កន្លងឲ្យកាន់តែធំឲ្យកាន់តែមានភាពងាយស្រួលជាងមុនស្របពេលនេះផងដែរសម្រាប់បងប្អូនដែលធ្វើដំណើរនៅក្នុងកំឡុងពេលចូលឆ្នាំខ្មែរខាងមុខក៏អាចរកផ្លូវវាងបានដើម្បីបញ្ជាការកកស្ទះចរាចរណ៍ជេសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទបងប្អូនមួយចំនួនប្រកាសជាបានដឹងរួចមកហើយផ្លូវជាតិលេខ7ដែលរាប់ចាប់ពីរង្វង់មូស្គុនស្រុកជើងព្រៃរហូតដល់រង្វង់មូស្ពានគីសូណាទីរួមក្រុងកំពង់ចាមដែលមានប្រវែងសរុបប្រមាណជាង45គីឡូម៉ែត្រកំពុងតែធ្វើការពង្រីកពី2ទៅ4កន្លងដោយស្ថាបនាជាផ្លូវកស៊ូ AC កម្រាស់9សង់ទីម៉ែត្រគម្រោងស្ថាបនានិងពង្រីកកំណាត់ផ្លូវជាតិលេខ7នេះត្រូវបានបើកការដ្ឋានតាំងពីដើមឆ្នាំ2023មកម្លេះឯនេះគឺជាវីដេអូខ្លះៗនៅលើកំណាត់ផ្លូវជាតិលេខ7ដែលកំពុងតែស្ថាបនាចាប់ពីស្គុនទៅដល់ទីរួមក្រុងកំពង់ចាមដែលការដ្ឋានកំពុងតែសកម្មខ្លាំងដូច្នេះអាចនឹងមានផលប៉ះពាល់តិចតួចទៅលើចរាចរណ៍អាចនឹងមានការកកស្ទះជាដើមហើយកំឡុងពេលចូលឆ្នាំខ្មែរខាងមុខនេះចរាចរណ៍អាចនឹងមានការមមាញឹករដ្ឋបាលខេត្តកំពង់ចាមក៏បានចេញសេចក្តីជូនដំណឹងមួយតាក់ទងជាមួយនឹងការបញ្ជាចរាចរណ៍យានយន្តទេសចរគ្រប់ប្រភេទដើម្បីកាត់បន្ថយការកកស្ទះលើកំណាត់ផ្លូវជាតិលេខ7ដោយក្នុងនោះរដ្ឋបាលខេត្តក៏បានបង្ហាញតម្រាយផ្លូវមួយចំនួនដូចជាទី1ចំពោះយានយន្តប្រភេទទេសចរដែលធ្វើដំណើរចេញពីរាជធានីភ្នំពេញចូលមកក្រុងកំពង់ចាមសូមពិនិត្យលទ្ធភាពបង្វែរទិសចរាចរណ៍ត្រង់ចំណុចផ្លូវលេខ270រកាកោងស្រុកមុខកំពូលខេត្តកណ្ដាលកាត់តាមស្រុកកងមាសផ្លូវលេខ 70B បំបែកត្រង់ស្ពានព្រៃត្មាក់កាត់តាមស្រុកស្រីចន្ទធោនិងស្រុកកោះសត្តិនទី2ចំពោះយានយន្តប្រភេទទេចរដែលធ្វើដំណើរចេញពីក្រុងកំពង់ចាមទៅរាជធានីភ្នំពេញឬបណ្ដាខេត្តផ្សេងៗសូមពិនិត្យលទ្ធភាពបង្វែរទិសចរាចរណ៍ធ្វើដំណើរតាមផ្លូវលេខ222កាត់តាមបណ្ដោយដងទន្លេនិងផ្លូវលេខ 71C ក្នុងស្រុកស្ទឹងត្រង់និងស្រុកចំការលើឆ្ពោះទៅផ្លូវបំបែកព្រំប្រទល់ស្រុកតាំងគោកខេត្តកំពង់ធំឬផ្លូវលេខ270កាត់តាមស្រុកកងមាសឆ្ពោះទៅផ្លូវបំបែករកាកោងស្រុកមុខកំពូលនិងខេត្តកណ្ដាលដូច្នេះនេះគឺជាសេចក្តីជូនដំណឹងមួយហើយនៅក្នុងកំឡុងពេលនេះគឺមានបងប្អូនខ្មែរជាច្រើនដែលកំពុងតែធ្វើដំណើរទៅកាន់ស្រុកកំណើតដូច្នេះវីដេអូនេះក្រៅពីជូនដំណឹងទៅកាន់បងប្អូនទាំងអស់គ្នាតកតងជាមួយនឹងគម្រោងនៃការពង្រីកផ្លូវជាតិលេខ7ពីស្គុនទៅកាន់ក្រុងកំពង់ចាមក៏ជូនដំណឹងទៅកាន់បងប្អូនដែលធ្វើដំណើរផងដែរដើម្បីបញ្ជាការកកស្ទះចរាចរណ៍